រកស្មុកក្របាញ់រួមបានយូរយ៉ាងនេះស្ដីបងជើញកំងអីដែរលោកឲ្យខ្ញុំសុំទោសលោកផងដែលខ្ញុំមិនអាចធ្វើតាមសំណើរបស់លោកបានអាចប្រាប់ខ្ញុំបានទេថាហេតុផលអីបានជាបដិសេធសំណើរបស់ខ្ញុំឬមួយក៏អ្នកនាងអត់ពេញចិត្តខ្ញុំលោកគឺជាមនុស្សល្អហើយមានលក្ខណៈសម្បត្តិគ្រប់គ្រាន់បើខ្ញុំមានគ្រប់គ្រាន់ហើយហេតុអីក៏អ្នកនាងនៅតែមិនព្រមទទួលយកខ្ញុំឲ្យខ្ញុំសុំទោសលោកផងណាខ្ញុំមិនអាចឆ្លើយជាមួយនឹងសំណួរលោកមួយនេះបានទេបានខ្ញុំអត់បខំអ្នកនាងទេសុំទោសលោកនេះជាអាចកំបាំងរបស់ខ្ញុំពុំអាចជម្រាបលោកបានឡើយហើយសូមឲ្យអាចកំបាំងនេះនៅតែជាអាចកំបាំងរហូតផងចុះច័ន្ទអាចទៅធ្វើការវិញបានមកគុណនៃដែលលោកយល់ពីខ្ញុំចឹងខ្ញុំទៅធ្វើការវិញហើយបានទៅធ្វើការចុះខ្ញុំសូមលោកទៅការខ្ញុំសូមទៅធ្វើការសិនណាពូថាក្មួយកុំតន់អស់សង្ឃឹមអីនាងមិនព្រមទទួលក្មួយថ្ងៃនេះថ្ងៃក្រោយក៏អាចប្រែប្រួលបានលោកពូតែខ្ញុំមើលទៅអ្នកនាងច័ន្ទពិតជាមានគោលចំហររឹងមាំណាស់ចំពោះរឿងនេះដាច់រឿងយ៉ាងណាក៏ទន់នៅសារភ្លើងដែរអញ្ចឹងអ្វីក៏អាចប្រែប្រួលបានតែខ្ញុំមើលទៅអ្នកនាងច័ន្ទប្រហែលជាមានវិបត្តិផ្លូវចិត្តធ្ងន់ធ្ងរអ្វីម្យ៉ាងហើយបានជាសោះគឺចំពោះស្នេហាពូក៏ចង់ដឹងគ្នាតែប្រហែលជាមិនអាចដឹងទេមើលទៅតែយ៉ាងណាក៏ខ្ញុំនៅតែព្យាយាមមកមូលហេតុអីបានជាអ្នកនាងច័ន្ទមិនព្រមទទួលយកខ្ញុំដែលធ្វើឲ្យខ្ញុំនេះបានអស់ចិត្តតាមទឹកពូគិតទៅចង់ណាតែបើដឹងការពិតហើយពូក៏អត់ចិត្តដែរបាទពូចាន់មិនមានចង់និយាយvớiបងនិយាយមកខ្ញុំលេងចង់នៅនឹងទៀតហើយការលេងចង់នៅនឹងទៀតហើយហើយអីធុញមកយាយមិនបានជាមកត្រូវធន់ជាមួយនឹងយាយទៅវិញបើឯងឃើញទេតាយាយមួយថ្ងៃលួខ្ញុំអត់ឈប់ស្ដីឲ្យមុខក្រោយ
ថាកាលពីក្មេងទៅខ្ញុំនៅមណ្ឌលកម្មាកំព្រាគេស្ដីឲ្យខ្ញុំចូលចិត្តឥឡូវមកជួបយាយស្ដីឲ្យទៅដែរខ្ញុំចេះនៅឯង យាយគាត់ស្ដីគាត់ថាឲ្យផ្កាយក៏គាត់មានបំណងចង់ឲ្យផ្កាយល្អដែរ ដឹងឯងខ្ញុំចង់ចេញឯងខ្ញុំធំឯងខ្ញុំចង់មានសេរីភាពខ្ញុំចង់ឲ្យណាគេមកស្ដីខ្ញុំទៀតទេ ហើយបើចាក់ចេញផ្កាយគិតចង់ទៅនៅណាវិញ យើងទៅជួបបន្ទប់នៅតែ2នាក់ណាបងច័ន្ទណានៅ2នាក់អត់មានអ្នកគេរំខានហើយអត់មានអ្នកគេស្ដីយើងទៀតទេយើងមានសេរីភាពហើយណាបងច័ន្ទណា ហើយចុះបើបងអត់ព្រមចាក់ចេញ បើបងច័ន្ទឯងអត់ចេញក៏ខ្ញុំចេញម្នាក់ឯងដែរ ហើយចុះផ្កាយគិតចង់ទៅនៅណាវិញ នៅណាស្រែកខ្ញុំតាមវាសនាខ្ញុំទៅបើឯងចង់ដឹងទៅអីបើឯងព្រមទៅជាមួយខ្ញុំផងហ្នឹងហើយចាប់ពីថ្ងៃហ្នឹងទៅខ្ញុំជាមួយបងលេងជាបងប្អូនស្អីនឹងគ្នាទៀតហើយ កាយ ឥឡូវខ្ញុំឲ្យបងគិតភាសាទៀតហើយខ្ញុំចាំស្ដាប់ចម្លើយបងម្ដងទៀតតែខ្ញុំសង្ឃឹមថាបងអត់បោះបង់ខ្ញុំទេណាបងច័ន្ទខ្ញុំដេកមុនទេ បងនឹងធ្វើគ្រប់យ៉ាងដើម្បីផ្កាយបងមិនឲ្យផ្កាយទៅណាចោលបងទេបងនឹងនៅមើលថែផ្កាយជារៀងរហូត យាយចៅមានរឿងចង់ជំរាបយាយចៅមិនបាច់និយាយទេយាយស្ដាប់ឮពីក្រោមមកអស់ហើយឥឡូវនេះចៅសម្រេចចិត្តយ៉ាងម៉េចឬមួយក៏ចៅសម្រេចចិត្តតាមញ៉ាំផ្កាយយាយកុំមកនេះទេប្រយ័ត្នផ្កាយលឺយាយនិយាយនេះគឺចង់ឲ្យគេលឺ អាមនុស្សធ្វើពុតដេកមិនលក់ធ្វើដេកលក់ឥឡូវនេះចៅសម្រេចចិត្តយ៉ាងម៉េចយាយចៅបានសម្រេចចិត្តហើយថាចៅនឹងចេញទៅតាមផ្កាយយាយចៅអត់ចង់ឲ្យផ្កាយចេញទៅនៅក្រៅម្នាក់ឯងទេចៅចង់ឲ្យផ្កាយមានអនាគតព្រោះចៅដឹងថាបើផ្កាយចេញទៅនៅក្រៅម្នាក់ឯងអត់មានចៅគេនឹងតែតោហាលអត់មានអនាគត យាយក៏ដឹងពីចរិតរបស់ផ្កាយដែរមែនអត់យាយច័ន្ទបើចៅសម្រេចចិត្តថាទៅហើយចៅទៅក៏ទៅចោលតែចៅត្រូវចេះមើលថែខ្លួនឯងផងណាចាយាយ មកពីខ្ញុំមិនចង់បាត់បង់ផ្កាយមិនចង់ឲ្យគេទៅណាឆ្ងាយពីខ្ញុំទេព្រោះខ្ញុំយាយចៅសុំលាលោកយាយសិនហើយចៅអរគុណលោកយាយខ្លាំងណាស់ការដែលលោកយាយឲ្យចៅស្នាក់អាស្រ័យរយៈពេលច្រើនឆ្នាំមកនេះគុណបុណ្យរបស់លោកយាយទាំងប្រមាណមួយជីវិតនេះ ចៅនឹងមិនអាចបំភ្លេចបានទេមិនអីទេចៅ
យាយមិនចង់ឲ្យចៅចាក់ចេញពីទីនេះទេប៉ុន្តែការសម្រេចចិត្តរបស់ចៅដាច់ខាតបែបនេះយាយក៏មិនអាចខាត់ចៅដែរគឺមានតែជូនពរឲ្យចៅទៅរស់នៅកន្លែងថ្មីឲ្យបានសេចក្តីសុខតែប៉ុណ្ណោះណាចៅ សាធុសាធុយាយចៅនឹងឧស្សាហ៍មកលេងលោកយាយណា មើលថែខ្លួនណាចៅ ចាយាយចៅដឹងហើយ ចៅត្រូវប្រយ័ត្នប្រយែងណាកុំទឹកចិត្តចាប់កាយខ្លាំងពេកនោះទៅចៅមិនខកចិត្តទៅថ្ងៃក្រោយណាចៅ ចាយាយអញ្ចឹងចៅលាយាយសិននេះណា ទៅចុះ មិនចាំណាយកវិញខ្ញុំក្តៅណា ទៅ ចាយាយ ដាំផ្ញើផ្ដាំផ្ញើ ចៅទៅសិនណា នោះខ្ញុំយកដល់ណាទៀតទេ ឲ្យចៅ ទៅទៅណាយាយ ទៅចុះចៅ ឆ្ងល់បងឯងណែផ្ដាំផ្ញើដល់ណាគ្រាន់ស្ពះលាដូចខ្ញុំទៅហើយបាត់ទេភាពព្រាត់ធ្វើបែបហ្នឹងវាគ្មានសុជីវធម៌ទេកាយគួរណាតែបដូរចេញទៅ ដូរទៅណានិយាយគាត់មិនដែរចូលចិត្តខ្ញុំផងចង់ផ្ដាំផ្ញើដល់ងាប់ទៀតគាត់មិនចូលចិត្តទេលឿនណា កាយអង្គុយខាងក្រោយចាំបងអ្នកដុកវិញ ពាក់មួកផង អាមួកហ្នឹងក៏អញ្ចឹងដែរឲ្យទិញថែមួយទៀតទុកទៅអត់ទេឥឡូវមិនមានតែមួយនេះជិះទៅនេះបើបលីចាប់តាមផ្លូវគិតតែមិនបលីចាប់មែនណាខ្ញុំប្រាប់បងឯងខ្ញុំទុកបងឯងចោលនៅហ្នឹងហ្មងខ្ញុំដោះស្រាយជាមួយឯងខ្មាស់គេ បងជិះតកង់ទេម៉ូតូស្កាយជិះម្នាក់ឯងអញ្ចឹងចាំបាច់ទិញមួយទៀតធ្វើអី គេទិញទុកទៅថៃដុបសិតមែនលឿនណា យាយចៅទៅណាយាយ សុខសប្បាយណាចៅ លឿនទៅ មិនដឹងថាវាសនាចៅច័ន្ទទៅជាយ៉ាងណាបើប្រវត្តិចៅច័ន្ទនេះពិតជាគួរឲ្យអាណិតខ្លាំងណាស់ជារឿងដែលយាយស្មានមិនដល់កូនច័ន្ទគឺជាក្មេងស្រីម្នាក់ដែលមានប្រវត្តិកំសត់ខ្លាំងណាស់ បាទអ្នកគ្រូរំខានអ្នកគ្រូជួយលម្អិតពីប្រវត្តិគ្រួសាររបស់អ្នកនាងច័ន្ទផងបានទេ ចាបច្ចុប្បន្នម្ដាយកូនច័ន្ទមានស្វាមីទី1គឺជាមនុស្សប្រមឹកហើយញៀននឹងលបែងគាត់តែងតែវាយធ្វើបាបប្រពន្ធជារៀងរាល់ថ្ងៃក្រោយមកគាត់ក៏ត្រូវបានស្លាប់បាត់បង់ជីវិតដោយសារតែគ្រោះថ្នាក់ចរាចរណ៍បន្ទាប់ពីនោះមកម្ដាយកូនច័ន្ទក៏សម្រេចចិត្តយកស្វាមីទី2ដោយពុំបានរៀបការអីត្រឹមត្រូវទេគឺគាត់គ្រាន់តែសែនព្រេនបន្តិចបន្តួចតែប៉ុណ្ណោះគាត់សង្ឃឹមថាស្វាមីទី2របស់គាត់នឹងអាចជួយឲ្យជីវិតរបស់គាត់បានល្អប្រសើរជាងមុនតែការគិតនេះគឺខុសទាំងស្រុង តើស្វាមីទី2របស់គាត់គឺជាមនុស្សបែបណាទៅអ្នកគ្រូ ស្វាមីទី2របស់គាត់នេះមិនត្រឹមតែជាមនុស្សប្រមឹកទេហើយថែមទាំងខិលខូចនឹងស្រីញីខ្លាំងទៀតផងម្ដាយកូនច័ន្ទពិបាកចិត្តណាស់ហើយគាត់ក៏សុំលែងលះតែស្វាមីគាត់ពុំព្រមទៅធ្វើឲ្យមានចំនួននៅក្នុងគ្រួសារជារៀងរាល់ថ្ងៃរហូតដល់យ៉ាងម៉េចទៅអ្នកគ្រូ ចេញពីតែអាចង់សៀតតែអញខំស្រឡាញ់ហើយ យ៉ាងម៉េចហ៎ ហើយមកខ្លាចជីវិតអញ យ៉ាងម៉េច អញខំចាំអញតែហែងថោកទៀតណាចិនតាំង លេខដៃអញកុំមកនិយាយជាមួយអញមិនដឹងអីទេនាងឯងវាល្ងងខ្លួនឯងហើយកុំមកនិយាយថាអញ តែ
ហើយរំលឹកកូនឯង Vậy mà thằng anh chồng hả? Anh Pram ở đâu tiền này? Cô này mình mê chỉ con của anh thế. ហើយណាឯងរំលឹកកូនអញហើយឯងចង់សម្លាប់អញទៀតទេនេះជាកូនរបស់ឯងអញមិនទាន់អត់ក្បាលឯងដាក់គុកផង Tròn để cô này ấy nè. Vì ở đây anh, cứ anh mà ba rụp lô vì thế. ឯងមិនជឿអញមិនជឿរំលឹក Anh Pram hơi Pram tiền. Thằng cô này mình mê chỉ con anh thế. Nhưng anh tâm sẽ hay con nhưng mà ná con mà đây. Tu bộ bên cái chơi mà chọn anh mình tự tu học trời lời. anh trông thử anh anh trông thử anh Nhưng bây giờ anh đừng thế. Nhìn qua đằng tên. Anh em đằng tên mày cùng mẹ. sao phải đã cùng mà đừng có làm mà mà đừng có làm mà phải chơi mà em không mấy cái mà nói chơi mà em không ហើយគាត់ក៏ត្រូវជាប់នៅក្នុងពន្ធនាគាររហូតមកដល់សប្តាហ៍ថ្ងៃនេះនេះបើតាមសម្ដីរបស់អ្នកចិត្តខាងដែលបាននាំពងច័ន្ទមកកាន់អង្គការនេះគាត់និយាយប្រាប់ខ្ញុំប៉ុន្តែចំពោះរឿងរ៉ាវលម្អិតយ៉ាងណានោះខ្ញុំក៏ពុំបានដឹងច្បាស់ដែរក៏ព្រោះតែកូនច័ន្ទក៏ពុំបាននិយាយរឿងផ្ទៃក្នុងគ្រួសារប្រាប់ឲ្យខ្ញុំបានដឹងដែរ ខ្ញុំអរគុណអ្នកគ្រូ ចាមិនអីទេ យ៉ាងណាពេលនេះក៏ខ្ញុំបានដឹងពីប្រវត្តិខ្លះៗរបស់គ្រួសារនាងច័ន្ទដែរ ចាខ្ញុំពិតជារំភើបចិត្តណាស់ដែលក្មួយអាណិតស្រឡាញ់ចំពោះកូនច័ន្ទយ៉ាងដូចនេះកូនច័ន្ទគឺជាក្មេងស្រីដ៏ល្អម្នាក់នៅក្នុងភ្នែកខ្ញុំតែនាងដូចជាមានរឿងអ្វីលាក់បាំងនៅក្នុងចិត្តដែលពុំអាចនិយាយបាននេះបើតាមការសង្កេតរបស់ខ្ញុំនាពេលកន្លងមក បាទអញ្ចឹងខ្ញុំសូមលាអ្នកគ្រូសិនណា ចាអរគុណសុខសប្បាយ បាទអរគុណអ្នកគ្រូ ចា Nghe không? Mà mùng chân Mình ấy là mồm nơi đây ta ថៃបងមកស្អុយស្អុយអត់ពេញចិត្តបន្ទប់នឹងមែន អត់ទេបងបន្ទប់អីក៏នៅបានដែរគ្រាន់តែថាបងអត់សូវសប្បាយចិត្តពួកបងអត់ចង់ចាក់ចេញពីយាយ និយាយទៀតខ្ញុំថាចេញមកនឹងល្អបំផុតហើយព្រោះពួកយើងឯងរស់នៅដោយមានសេរីភាពមិនចាំបាច់ខ្លាចមុខខ្លាចក្រោយខ្លាចអ្នកនេះស្ដីឲ្យរហូតទេខ្ញុំចូលចិត្តទេមិនធុញទេ បងតាមចិត្តកាយគ្រប់យ៉ាងតែសំខាន់បងសង្ឃឹមថាកាយនឹងមិនធ្វើឲ្យបងខកបំណងហើយក្រោយពីរៀនសូត្រទៅបងអត់ឲ្យកាយធ្វើអីទាំងអស់ អូខេខ្ញុំសន្យាថាខ្ញុំខំរៀនដល់មកមុខគត់អូខេ ប
Hiểu bạn đấy. Mong sẽ là nè, tao nói á trong nhầm. Đã có món bao nhiêu này? Trong ngoài chưa tình lắm á. បានដឹងថាកូននេះមានចិត្តលើក្មួយផ្កាយតាមមិនមែនទេកូន មិនបានប៉ាដឹង រឿងបែបនេះមិនពិបាកសម្រាប់ប៉ាកាត់យល់នោះទេ Mai năng ba vậy khó hề, mong sẽ lá, bất chia sẻ lại mong cái mẹ năng. អូនឯងកុំចិត្តថាមករវាងប៉ាហើយនឹងប៉ាក្មួយផ្កាយគឺជាមិត្តភក្តិនៃគ្នាតាំងតែពីតូចៗមកហើយកូនសាលានេះក៏ស្គាល់ក្មួយផ្កាយតាំងតែពីតូចៗដែរពួកកូនទាំងពីរនាក់នេះត្រូវគ្នាខ្លាំងណាស់ Đó bé thông á, hạt từ thử cái này khăn không bà. កែណាខាងខាងរបោញបើកូនមានចិត្តលើក្មួយផ្កាយប៉ាមកថាឲ្យនោះទេតែសំខាន់កូនត្រូវខិតខំរៀនសូត្រឲ្យចំមហាវិទ្យាល័យសិនទៅចាំគិតគូររឿងរៀបការតាមក្រោយណាកូន ពិតមែនណាប៉ាអញ្ចឹងប៉ាមិនជំទាស់កូនស្រឡាញ់គ្នាជាមួយផ្កាយទេ ឲ្យតែកូនសប្បាយចិត្តប៉ាក៏សប្បាយចិត្តដែរតែអ្វីដែលសំខាន់កូនត្រូវតែខិតខំរៀនសូត្រឲ្យចប់សិនទៅណា បាទប៉ាបាទកូនសន្យាមិនឲ្យប៉ាសង្ឃឹមទេ ល្អណាស់កូន មែនណាប៉ាបើសិនជាស្អែកខ្ញុំចង់បបួលផ្កាយមកលេងផ្ទះយើងប៉ាថាមិនដែរ មានអីកូនល្អដែរតាហៅគេមក Ban mong cái mà lê nhá, còn là ở đây phổi nhâm của bông tại ấp sọc phòng. មកពីបងដឹងថានេះអបសុកហ្នឹងបងបបួលផ្កាយមកលេងហ្នឹង Thôi, bậc cai vô lại ha bông sẽ là tam vẫn vừa đập bay khuyên ai so. មិននិយាយចឹងមិនដើម្បីខ្លួនឯងដែរទេអី ពេលអត់ពីម៉ាក់ពួកកូនទៅកូនគឺរត់តែសំខាន់សម្រាប់ប៉ាឲ្យតែកូនបានសុខចិត្តកូនចង់បានអ្វីក៏ប៉ាព្រមដែរគឺប៉ានឹងធ្វើអ្វីៗគ្រប់យ៉ាងដើម្បីកូនទាំងអស់ Chẳng đây hiệp ha toàn hay. Chất hai lô tạc cái bộ nhôm của bông ta hiệp tranh cho bên. Chẳng hiệp ở số bố lấy chăng? Lô tạc nhôm ai xong vậy chỉ một nhông lô tích ban ạ. Bàn. Nhôm trong số lô thà ta lô sơ bộ bọt bao nhôm mẹ nào. Bất mẹ này. Hai lô tự đơn mau bị nè. Thác nhôm lọp luôn ở ăn cái. Nhưng anh đang ở đây bàn. Tam bỏ tờ rụt bỏ nẹ niên. Tại đã bị châu bông ra càng nghe nè nông. Cô chỉ xa bọc châu. Hay trong thanh gần đơn tiết ha. Nẹ niên miên bộ bọt của xa mà sơ là ổ tì. Bất mẹ này. Ở bốc trong cái xã hội bọn nẹ niên. Cứ chỉ hãy phó lại thua oi nẹ niên. Khai ra nâng nụ phó. Mẹn. Vì chỉ hãy phó xong là mong. Đã ách oi nẹ niên. Mình hiên co sang chỉ vật khổ xa bàn. Tai nhưng trong phép nẹ niên thà. Nên lưu lục này mình nụ phó mình đôi cái này tặng ỏ tê. Nhôm đăng tha lốt cứ chim nụ lọ hai chỉ ti băng được bao mình nụ sray tay nhôm bắt chẹt ai từ tôi do lô ban men Hát ấy tới chăng? nhôm
គ្មានតម្លៃគ្រប់គ្រាន់សម្រាប់លោកទេព្រោះថាខ្ញុំ ពួកអី យប់ហើយខ្ញុំត្រូវបញ្ញាប់ជិះទៅផ្ទះវិញអញ្ចឹងខ្ញុំលាលោកទៅសិនឯង ចានតែខ្ញុំយន្តទៅណា អត់អីទេដោយសារខ្ញុំត្រូវនៅរៀបចំតិចតួចទៀតហើយខ្ញុំត្រូវនៅផ្លាស់កៅអៅយូរទៀតណាមួយខ្ញុំក៏មានកង់ជិះទៅវិញដែរអញ្ចឹងសូមលោកអញ្ជើញទៅវិញមុនទៅបងស្លាខលអាឡូបងកំពុងតែមើលសភៅស្អីបងមកយកខ្ញុំទៅលេងផ្ទះបងឯងមែនមានអីបានតើខ្ញុំអបសពដែរហ្នឹងបានទៅលេងផ្ទះបងឯងទៅមានគ្នាមានឆោដាអីដែរចាបងចឹងស្អែកជួបគ្នាណាចា good night យើងជាមួយនឹងបងសិលាកំពុងតែស្និទ្ធស្នាលគ្នាឡើងឯងសង្ឃឹមថាបានខ្លាយជាកូនសាពុកសលឆាប់នឹងចាស់ចឹងបំណងប្រាថ្នាខ្លាយជាកូនអ្នកមានបានសម្រេចហើយឡានពីណាគេណានាង បងចាន់តើនៅតាក់ទងគ្នាទៀត អ្នកនាងអរខ្ញុំសុំទោសអ្នកនាងដែលខ្ញុំចេះតែទទួលជូនអ្នកនាងមកផ្ទះទាំងដែលអ្នកនាងមិនពេញចិត្ត ខ្ញុំសុំលោកចាប់ពីពេលនេះទៅសុំលោកកុំមកតាមខ្ញុំទៀតអីវាគ្មានប្រយោជន៍នោះទេព្រោះមួយជីវិតនេះខ្ញុំបានសច្ចាហើយថាខ្ញុំនឹងមិនយកគ្រួសារនោះទេ អ្នកនាងបើអ្នកនាងធ្វើដូច្នេះប្រកាសជាគ្មានអ្នកស្នងទៅកូនអ្នកនាងរហូតឡើយណា បើបានដូច្នេះមែនក៏ល្អដែរសូមឲ្យពូជពងវងត្រកូលរបស់ខ្ញុំចាប់ត្រឹមនេះទៅចុះ អ្នកនាងធ្វើអញ្ចឹងពេញចិត្តហើយមែនទេ ចា៎ឥឡូវនេះខ្ញុំចូលបន្ទប់វិញហើយខ្ញុំអរគុណលោក ខ្ញុំពុំដឹងថាមានមូលហេតុអីទើបបានជាខ្ញុំមានអារម្មណ៍ថាអ្នកស្រឡាញ់ចាន់កាន់តែខ្លាំងឡើងតើនេះជាកម្មពីរបស់ខ្ញុំមែនទេការដែលទៅធ្លាក់ក្នុងអន្លង់ស្នេហ៍នារីដែលពុំព្រមបើកបេះដូងទទួលយកស្នេហាសោះយ៉ាងដូច្នោះនោះអូនៅមានមនុស្សម្នាក់ទៀតដែលអាចធ្វើឲ្យខ្ញុំដឹងបន្ថែមពីរឿងរបស់អ្នកនាងចាស់ខ្ញុំសង្ឃឹមថាការគិតរបស់ខ្ញុំនឹងទទួលបានផលល្អផងដែរចុះស្អែកហ្នឹងបងសាលាមកយកខ្ញុំទៅលេងផ្ទះគាត់អីបងមិនឲ្យអញទៅទេហើយបានត្រូវមកឲ្យខ្ញុំទៅ គឺបងមិនចង់ឲ្យឯងតាក់ទងជាមួយនឹងលោកសិលានោះ ចាំបើខ្ញុំទៅមិន បើឯងចង់ដឹងឯងសាកមើលទៅ សាកក៏បានចង់ដឹងដូចគ្នាថាមានរឿងអីកើតឡើង ល្អអញ្ចឹងឯងចាំតែមើលទៅ ន
សង្ឃឹមថាឯងនឹងយល់ចិត្តបងហើយមិនធ្វើឲ្យបងឈឺចាប់ទៅចុះមានសួរខ្ញុំមកលេងអូនឆោដាមួយបងសេឡាមករកកូនសម្លោះគេទៀតហ្មងឯនេះបាទអរគុណមួយមករកពីណាគេចាំមីងខ្ញុំមករកប្អូនខ្ញុំមួយប្អូនក្មួយអីអ្នកណាគេប្អូនខ្ញុំជិះម៉ូតូចូលទៅក្នុងមុនហ្នឹងអូមួយស្កាយហ្នឹងឯងហើយក្មួយឯងហ្នឹងត្រូវជាម៉េចខ្ញុំត្រូវជាបងធေါ်របស់គាត់មីងខ្ញុំអាចសុំមីងចូលទៅក្នុងទៅរកគាត់បានអត់បានតើមកមីងជូនទៅមកចាមីងអរគុណហើយនៅចិត្តហើយបង ពិតជាល្អណាស់នេះបានមកជុំគ្នាហើយខិតខំសិក្សាបែបនេះការសិក្សារបស់ពួកកូននឹងរីកចម្រើនបាទប៉ាបើអញ្ចឹងមែនខ្ញុំត្រូវអាសាពពោះផ្កាយមកលេងផ្ទះយើងហើយចុះប៉ាមិនបានទៅហាមគាត់ឯណាប៉ាសប្បាយចិត្តទៅវិញទេឃើញកូនហើយនឹងក្មួយផ្កាយខិតខំសិក្សាបែបនេះពួកកូននឹងមានអនាគតល្អប៉ាអញ្ចឹងថ្ងៃហ្នឹងកូនសុំឲ្យបងផ្កាយនៅគេងជាមួយកូនមួយយប់ឯណាដើម្បីបានទៅចែកគ្នាឲ្យបានយូរជាងហ្នឹងហើយណាមួយថ្ងៃស្អែកជាថ្ងៃអាទិត្យរឿងនេះប៉ាមិនអាចកាត់បានទេសំខាន់កូនសួរក្មួយផ្កាយខ្លួនឯងទៅបងផ្កាយនៅគេងជាមួយអូនមួយថ្ងៃឯណាបងអត់អីទេតែចាំបងសួរបងច័ន្ទសិនណាតែបងមិនព្រមទេក្មួយស្រីប្រាប់ថាជាបងធររបស់ក្មួយផ្កាយចឹងហើយទៅខ្ញុំឲ្យគាត់មកខ្ញុំទៅវិញសិនណាលោកគ្រូជំរាបសួរលោកពូបាទជំរាបសួរក្មួយលេងសិនមកក្មួយចាអត់អីទេលោកពូហើយបាយមកធ្វើអីគឺបងមកយកឯងទៅវិញនោះអីទៅវិញមិនខ្ញុំនៅធ្វើកិច្ចការស្លាយរបស់សេឡាហ្នឹងផ្កាយជាមនុស្សស្រីមកនៅផ្ទះមនុស្សប្រុសបែបនេះគឺមិនល្អនោះទេមិនបានថាអត់ល្អបើពួកខ្ញុំស្គាល់គ្នាតាំងក្មេងៗហ្នឹងបាយដឹងអីតើតែពេលនេះផ្កាយជាមនុស្សធំហើយផ្កាយត្រូវប្រកាន់ខ្លួនជាមនុស្សស្រីធ្វើបែបនេះទៀតគឺមិនបាននោះទេខ្ញុំអត់ទៅវិញទេហើយយប់ហ្នឹងខ្ញុំតែគេមួយឆោដាទៀតបាយទៅវិញអញ្ចឹងហ៎ម៉ែណៃបងខ្ញុំជាមួយបងផ្កាយស្គាល់គ្នាយូរអីដូចជាអត់មានអីដែលខុសទោះផងមែនតាច័ន្ទពួកយើងសិតតែអ្នកស្គាល់គ្នាហ្នឹងហើយម្យ៉ាងត្រាក់ក្នុងពួកខ្ញុំប៉ាក៏គាត់ដឹងឮដែរឲ្យក្មួយសុំទោសផងពូក្មួយសុំយកផ្កាយត្រឡប់ទៅផ្ទះវិញហើយប៉ាផ្កាយខ្ញុំអត់ទៅទេបាយមិនណាត្រឡប់ទៅវិញមួយបងមានការសំខាន់ត្រូវនិយាយជាមួយនឹងផ្កាយចាំឯងក្រោយចាំនិយាយអត់ទេបងចិនតាពូខ្ញុំជួយសុំទៅវិញមកនេះណាតាអូខេមាននឹងអីយើបងសេឡាប៉ាបងក៏មិនដឹងដែរមើលទៅក្មួយស្រីម្នាក់នេះដូចជាមិនចង់ឲ្យក្មួយផ្កាយរាប់អានជាមួយកូនតាពីទេ